សួស្តីខ្ញុំសុគន្ធខ្ញុំបានមើលវីដេអូរបស់លោកបបដុកទ័រមួយគួរចាប់អារម្មណ៍មែនទែនធ្វើឲ្យខ្ញុំគិតគឺថា everybody makes mistakes អ្នកគ្រប់គ្នាតែងតែមានកំហុសកន្លែងនេះមិនជាចាប់អារម្មណ៍ប្រហែលហើយក៏មិនជាកន្លែងគិតប្រហែលដែរប៉ុន្តែកន្លែងនេះបាទ same mistake again is a choice កន្លែងនេះដែរឲ្យយើងគិត